ខ្ញុំកណាថ្ងៃនេះចង់ទូលប្រគេនសូមប្រករណាជាម្ចាស់ជាពិសេសព្រះគ្រូចតកាជួយជាពិសេសកណាមើលមិនឃើញកណាមើលឃើញខុសគេលោកលំចាស់គេថាសម័យបច្ចុប្បន្ននេះមនុស្សអសិលធម៌ច្រើនដោយសារតែបច្ចេកវិទ្យាកណ្ដាលមើលមិនឃើញអញ្ចឹងគេថាមនុស្សនោះតែមនុស្សទៅតែប៉ុន្តែវាអាស្រ័យអំពីការប្រើប្រាស់លោកចាស់មានទូរស័ព្ទគ្រប់ព្រះអង្គណាដែលចាស់ប្រើទូរស័ព្ទឲ្យអស់កម្មវិធី 100% នៃអង្គណាចាបកូនណាខ្លះមានទូរស័ព្ទស្អាតចេះតែទេចេញហើយទេចូលនេះដាក់ប្រមាណអង្គណាចេះទាំងអស់នេះយើងអត់ចេះប្រើទេនេះឯងជាវិបត្តិរបស់ពួកយើងដែលយើងមានឡានហើយយើងចេះបើកហើយយើងនៅចេះតែបើកទី1ទី2ទូរស័ព្ទណាអង្គខ្លះក្រាទូលប្រគេនកុំគិតថាកណ្ដាលនិយាយនេះប្រអាប់អីទៅទេណាយើងអង្គខ្លះអត់តន់ចេះប្រើទូរស័ព្ទផងណាពេលណាដែលគូនិយាយពេលណាដែលមិនគូនិយាយអញ្ចឹងបច្ចេកវិទ្យានេះវាធំបកគូណាធំណាស់ហើយបើសិនជាប្រដែកប្រគុណមិនប្រយ័ត្នទេគឺវាមានវិបត្តិហើយខេត្តបាត់ដំបងនេះណាបកគូណាជាខេត្តដែលនៅសេសសល់អារាមវប្បធម៌ប្រពៃនេះច្រើនជាជាងខេត្តណាណាទាំងអស់នៅក្រៅពេលដែលខ្មែរក្រហមដួលរលំទៅអញ្ចឹងសំណង់បុរាណអ្វីគ្រប់យ៉ាងដែលនៅតាមខេត្តទីបុរាណហ្នឹងគឺនៅច្រើនណាស់នៅច្រើនណាស់ព្រោះហេតុដូច្នោះហើយឲ្យតែពេលមានប្រជុំតាក់ទងនឹងអ្វីដែលជាប្រពៃនេះណាច់ធំធំតែងតែលើកខេត្តបាត់ដំបងហើយសរសើរលោកគ្រូចតការសាងព្រះមន្ត្រីសង្ខេតថាព្រះអង្គព្យាយាមកសាងថែរក្សាអភិរក្សសំណង់អីទាំងអស់នឹងច្រើនណាស់អញ្ចឹងបកូនណាពូជអ្នកបាត់បងយើងនេះថាយ៉ាងទៅអាក្រក់ស្ដាប់តិចវាខ្ពស់ដែរណាណាមានឈ្មោះបោះសម្លេងទៅក្រៅច្រើនណាស់ជាអ្នក slot ជាអ្នកចេះដឹងហើយក៏ជាដែនដីមួយដែលសម្បូរទៅដោយវប្បធម៌អត់ដែលសម្បូរទៅដោយធម្មជាតិហើយអាណត្តិនេះទៀតអៃដាំអបាខេតអ្នកស្រុកបាត់បងទៀតណាអញ្ចឹងដល់មូលធ្វើបាត់បងនោះខ្លាយមិនថាខ្លាយទៅជាគំរូគេទេគ្រាន់ថារក្សាតំណែងរក្សាគេឈ្មោះយើងដែលពីអើយណាមកឲ្យនៅនៅប៉ុណ្ណឹងបានជាគំរូកណ្ដាលចាស់បើតែបកូនណាថាព្រះអង្គអញ្ចឹងវាពួកយើងនោះសិតតែមនុស្សអាក្រក់មែនទេចង់និយាយថាទីដើមនោះវាមិនសូវមានរឿងតែឡើយនោះវាងាកងាកសម្ដេចទេយកឡើងចង្ការធ្លាក់បាន10 2 10ដាច់ទេមកកណាក៏លើកឃើញលេខសម្ដេចធំគេថាបាត់ដំបងទៀតហើយអាចនឹងទៅបាត់ដំបងមែនណាមហារីវងមើលផងមិនយ៉ាងអញ្ចឹងប្រគុនណាម្ចាស់ជួយប្រាប់ជួយបង្រៀនអប់រំភិក្ខុសាមណេរឲ្យលុះនៅក្នុងធម៌ឲ្យលុះនៅក្នុងធម៌ឲ្យលុះនៅក្នុងព្រះវិន័យបដិបត្តិ
ណាបដិបត្តិបើភិក្ខុសាមណេរអង្គណាដែលមិនប្រកបដោយធម៌ធម៌ប្រកបដោយវិន័យលោកគ្រូចារិកាហៅមកគុណណាហៅមកព្រៀនបដៅបកូនណាយ៉ាងម៉េចហើយប្រាប់ម្ដងស្ដាប់ប្រាប់2ដងស្ដាប់ប្រាប់3ដងស្ដាប់ដាក់ទៅបាទចុងក្រោយនោះខ្ញុំទុកវាអើអត់មានពេលទេលោក9000អង្គគ្មាននៅអញ្ញាអញ្ញុំ1 2នោះទេនិយាយចឹងថាអូសហាវណាស់អត់ទេសម័យព្រះតែអ្នកឯងបួសបានអ្នកឯងចាក់ចេញពីធម៌នៃរបស់ថាគាត់តថាគតមិនបានសន្យាឲ្យអ្វីនែឯងនៅក្នុងសាសនានេះទេបើនែឯងមកមិនបដិបត្តិធម៌នោះឬវាអញ្ចឹងគណាឥឡូវនេះមករយៈចុងក្រោយនេះគណាទូលប្រកេនព្រះគូចតិកាឥឡូវនេះរឿងស្អីមិនទីត្រង់ពេញហើយឲ្យទៅដល់ពេញដឹងតែមកដល់វត្តណាឡងអញ្ចឹងព្រះគ្រូចារតិកាហៅភិក្ខុសាមណេរមកបដៅបដៅឲ្យស្រួលទូលប្រគេនបើមិនស្ដាប់ទេតោះយើងបែកគ្នាទៅហ្នឹងហើយបែកគ្នាទៅប៉ុណ្ណឹងកណ្ដាលចឹងអញ្ចឹងកុំឲ្យរឿងទូចមួយចារតិកាក៏លោកអត់ដឹងព្រះអនុគុណក៏លោកអត់ដឹងព្រះមេគុណក៏អត់ដឹងវត្តផ្លောင်းនោះធ្លាយពេញនោះណាពេញកណាចុះវាលើនឹងមកទៀតអត់ទេអត់ទេប្រគុណអត់ទេការដោះស្រាយធម៌វិន័យមិនមែនជាការដាក់បន្ទុកហើយសម័យបច្ចុប្បន្ននេះវាអផបដែរសារពបចិត្តតើមិនស្រួលគេថាប្រឆាំងនឹងណែណែសិទ្ធិមនុស្សសិទ្ធិមនុស្សឯណាមានតម្លៃខ្ពស់ជាងធម៌ពុទ្ធនោះព្រះអង្គនិយាយអស់ហ្នឹងព្រះសំបីតែឲ្យពួកយើងដកស្មៅហ្នឹងលោកឲ្យដកផងភិក្ខុនោះត្រូវបាត់តើស្ដោះទឹកដាក់អត់ដោះស្ដោះទឹកមកដាក់ទឹកអីស្អាត្រូវបាត់តើណាស្រលអប់រំឲ្យតម្លៃមនុស្សសត្វមានជីវិតតាំងពីចុងសក់ដល់ចុងជើងតើនិយាយស្រួលថាអាហ្នឹងសិទ្ធិមនុស្សកាលណាមិនប្រឆាំងសិទ្ធិមនុស្សអីទេព្រះគាត់ថាតាមការសិក្សាកាលណាថាព្រះអង្គនឹងបានសម្ដែងពីរឿងសិទ្ធិមនុស្សហើយសិទ្ធិមនុស្សវាល្អប៉ុន្តែយើងមានសិទ្ធិមានប្រព័ន្ធដែរមានសិទ្ធិស៊ីបាយងាយដែរមានសិទ្ធិច្រៀងដែរវាមានទេអញ្ចឹងតែប្រឆាំងឲ្យទៅទៀមទាឲ្យវាមានសិទ្ធិអញ្ចឹងហ្មងអញ្ចឹងមកកណ្ណាប្រាប់មន្ត្រីមួយចំនួនថា When you are talking about the human rights you have to be mindful on what we are practicingIt's not about only you, about me too. But then I'm better than I am. I'm sick of the world. I'm not sick of the world. Because I'm not sick of the world. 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 I'm not sick of the world.អញ្ចឹងអារឿងសិតសិតសិតអីទាំងអស់ហ្នឹងមកចំណែកលោកម្ចាស់យើងអត់អាចទេក្រៅតែពីយុទ្ធោនិងវិន័យនេះជាគោលកណាជាគោលទី1ទី2ប្រគល់ណាម្ចាស់រឿងអ្នក4ហ្នឹងដូចព្រះមេគុណឥឡូវកណានិយាយក្នុងក្របខណ្ឌខេត្តយើងលោកមេគុណចាស់លោកមេគុណ
ជួនចិត្ត9 86 87អង្គុយបានតែ5នាទីទៀតទៅវត្តបណិតខូចមួយចំហៀងលេងលេងចង់ដឹងរឿងរឿងលោកលោកហត់នៅលោកមួយជីវិតទៅលោកដូចនេះចាំសួរតែគុណចាស់ចាស់បជន86មើលទាឆាន់តែកខ្វេកៅបឡាក់85ហើយប្រឹងអង្គុយទេមុនមកនេះអាលោកនៅសល់តែពួកយើងដែលជាប្រធិរៈចាស់ចាស់នេះបើសិនចំណត់នេះណាផ្នែកបដិបត្តិនៅខេត្តបាត់ដំបងយើងបណ្ដោយឲ្យទៅយ៉ាងម៉េច20ឆ្នាំ30ឆ្នាំ40ឆ្នាំទៀតវានឹងទៅអញ្ចឹងវានឹងទៅអញ្ចឹងភិក្ខុសាមណេរលេងគោរពចាស់ទុំណា